សូមប្រកាសជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីមកជួបជាមួយខ្ញុំបាទសាមសិទ្ធិវីសាជាថ្មីក្នុងនីតិហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតាំងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សន៍ទាយចិនសាដល់បីឈ្មោះដល់លោកគ្រូដងដៃលីងដូច្នេះសូមពុកម៉ែបងប្អូនធ្វើការខមមិនលេខសំណាងនិងសាធុកសាធុកចំនួន 3 ដង រួចសូមធ្វើការសែកចេញភ្លាមដើម្បីទទួលលៀបធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទសានសិទ្ធីវីដូចតទៅនៅថ្ងៃអង្គារនេះបើមើលតាមទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបរសៀបផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសអីសាននិងមិនគួរធ្វើដំណើរទៅខាងទិសនិរតីនោះទេព្រោះគឺជាទិសបេះដូងស្លាប់ធ្វើឲ្យមិនគួរប្រសើរឡើយ ចំពោះថ្ងៃនៃការអង្គុយឲ្យមានសេរីសួស្តីចៃមង្គលក្នុងការរៀបមង្គលការឬសានប្រេងផ្សេងៗនិងបាត់ចង់ទទួលបានជោគជ័យក្នុងការលេងលបែងអ្វីមួយនោះឲ្យអង្គុយនៅខាងទីបូព៌ាបែរមុខទៅរកទិសនិរតីគណនីទីថាបើការណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកក្របាទជាងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃអង្គារនេះ ពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុកម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង6ដល់ម៉ោង6កន្លះព្រឹកគឺជាម៉ោងសូន្យ2មានន័យថាជាម៉ោងសុកសាន្តធ្វើដំណើរទៅណាមកណាគឺបានសុកល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកគឺជាម៉ោងយប់ព្រឹកជាម៉ោងសូន្យ1មានន័យថាការធ្វើដំណើរឬការធ្វើជំនួញផ្សេងៗមិនល្អទេគឺជាគ្រោះកាចក្នុងចន្លោ
ចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងសូនបួនមានន័យថាក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើឲ្យនឹងទទួលបានជោគជ័យគ្មានគោលការណ៍អ្វីអាចចូលបានឡើយថែមទាំងទទួលបាននៅលីបបរិបូរណ៍បើចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោងកាក់ក្របាត់មានន័យថាជាម៉ោងអន្តរាយធ្វើចំនួនរកស៊ីជួញដូរផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយ អាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិឬក៏មិនត្រូវបោះទុនរកស៊ីអ្វីឡើយបើចេញនៅចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង5ដល់ម៉ោង5កេងវិញនៅចន្លោះម៉ោងនេះគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលើកអ្វីហើយក៏មិនជួបគ្រោះអ្វីដែរបាទនៅថ្ងៃអង្គារនេះសូមធ្វើការបួងសួងឲ្យខ្លាយជាថ្ងៃលែងគ្រោះចង្រៃសត្រូវប្រែខ្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់ស
Nam Sắc TV Channel យើងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនំលីបុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មេសត្រូវហើយបាប្រាថ្នាអ្វីនោះគឺតែងបានសម្រេចនិងអនាគតបានក្លាយជាសិទ្ធិកាបដីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលីបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលីបសំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខនៃលីបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ678យប់លីបសវត្តអុកញ៉ាលុយវ៉ាលៀននិងប្រទៀនសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលោចោហោហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំជូតឆ្នាំជូតពងទេប្រដាប្រុសធាតទឹករិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតក្នុងថ្ងៃនេះឃើញថាដំណើរជីវិតឌួងរិស័យរបស់លោកអ្នកនៅតែល្អប្រសើរដែរទេម្ល៉េះហើយនៅក្នុងថ្ងៃនេះបើចង់តំណាក់តំណងដល់មនុស្សចាស់ឬតំណាក់តំណងអ្នកដតីពីរឿងអ្វីមួយក៏តែងប្រផលល្អដូចគ្នាបាទជាអ្នកប្រកបមុខរបររកស៊ីចិញ្ចោវិញមានការតែងចូលចេញក្រុមលុរវើគួសមហើយបើចង់ជួនឆ្ងាយទៀតសោតក៏តែងតែហុចផលជានិច្ចចំពោះសេចក្តីស្នេហាប្រុសស្រីមានការរស់នៅជាមួយគ្នាបានសេចក្តីសុខសាន្តណាស់ឆ្នាំឆ្លូវគោនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតខ្លាចអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលេបសំណាងគឺពណ៌សនៅផ្កាឈូកលេខនៃលេបសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ168យកលេបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំឆ្លូវឆ្នាំឆ្លូវពងមនុស្សប្រុសធាតដីរិស័យថ្ងៃនេះល្អជាមជ្ឈុំ
នៅក្នុងថ្ងៃនេះទូធ្វើអ្វីក៏ដោយត្រូវប្រយ័ត្នទទួលរងការខូចខាតអ្វីមួយលោកអ្នកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬធ្វើអ្វីមួយលោកអ្នកងាយផ្លែងផ្លត់ណាស់ក៏បីមានការប្រយ័ត្នប្រយែងទើបជាផុតពីផលលំបាកទាំងពួងទៅរួច ការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនដោយប្រការណាមួយរីឯបញ្ហាស្នេហាប្រុសស្រីមានការខ្វាយខ្វល់ច្រើនព្រោះតែការកិត្តច្រើនតែម្នាក់ឯងឆ្នាំខាលខ្លានំលៀបអបរាចិញ្ចឹមមានលៀបមានជ័យណាស់មានមនុស្សនីជាច្រើននំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 4 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនៃលៀបសំណាងគឺលេខ 27យកលៀបសម្បត្តិអភិជនក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំខាឆ្នាំខាពងយៈស្រីធៀបឈើរិស័យថ្ងៃនេះល្អជាមជ្ឈុំក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានក្រុមមនុស្សតាមឈ្នានេះនឹងព្យាបាលខ្លះម្លោះហើយត្រូវរក្សាភាពស្ងប់ស្ងាត់ហើយមកការពារតែអាត្មាខ្លួនវិញទើបអាចជាផុតពីផលលំបាកទាំងពួងទៅរួច សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញការជួញទីជិតឆ្ងាយរកផលកម្រៃមានភាពធូរស្បើយជាងមុនដោយលោកអ្នកអាចលោកប្រាក់ចំណូលគ្រាន់ចិញ្ចឹមឆ្នាំបាយអញ្ចឹងដែរចំណាយបញ្ហាស្នេហាប្រុសស្រីមានភាពស្រស់ស្រាយព្រោះតែម្នាក់ម្នាក់មានការយកចិត្តទុកដាក់ចំពោះគ្នាគ្រាន់បើជាងមុនឆ្នាំថោះទន្សាយមាសមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលហើយបើប្រាថ្នាអ្វីនោះគឺតែបានសម្រេចជានិច្ច ម៉ងនៃលៀបសំណាងគឺម៉ង 5 ព្រឹកដល់ម៉ង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ 1និងលេខ 69សូមខមមិនលេខ 690រកកើត 69យកលៀបសម្បត្តិអភិជននិងលុយស្ដុកស្ដំនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំថោះឆ្នាំថោះពងមនុស្សស្រីធៀបឈើរិស័យថ្ងៃនេះល្អជាមជ្ឈុំ ក្នុងថ្ងៃនេះលោកអ្នកត្រូវមានចិត្តត្រជាក់និងកត់ឲ្យបានគ្រប់ជ្រុងជ្រោយបន្តិចទើបគ្មានបញ្ហាមិនល្អណាមួយកើតឡើងក្រៅពីនេះបើមានការធ្វើដំណើរឆ្ងាយចិត្តលោកអ្នកក៏បីមានការប្រុងប្រយ័ត្នបន្តិចក៏ប្រសើរដែរចំពោះបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកជួបរឿងខ្វាយខ្វល់ព្រោះតែការធ្វើចំនួនទីជិតឆ្ងាយមិនសមដូចប្រកបទេរីឯបញ្ហាស្នេហាប្រុសស្រីមានការប្រែប្រួលប្រឡូផ្លាស់ ព្រោះជួនតាមលហាមជួនពាក់មកខ្លះដាក់គ្នាឆ្នាំរោងពស់អ្នកក្រៀកមានបារមីដែលជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៅលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៅលៀបសំណាងគឺពណ៌ខ្មៅនិងស្វាយលេខនៅលៀបសំណាងគឺលេខ 9និងលេខ 9នឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរោងឆ្នាំរោងពងទេវតាប្រុសធៀបមាសរិស័យថ្ងៃនេះឡើងពស់ត្រដែតនៅថ្ងៃនេះលោកអ្នកអាចធ្វើអ្វីសម្រាប់ជោគជ័យនិងពិសេសងាយទទួលផលមកវិញផងដែរបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពប្រសើរឡើងតែទោះធ្វើអ្វីៗលោកអ្នកកោងតែចេះបែងចែកល្អអាក្រក់ឲ្យបានត្រឹមត្រូវ ទឹកគ្មានរឿងរ៉ាវចម្រុងចម្រាស់ជាមួយអ្នកដទីការរស់នៅវិញលោកអ្នកក៏បីមានការបញ្ញត្តិប្រយែងក្នុងការជួយយកអាសាគេព្រោះច្រើនយកគុណដូរជាទោះមកវិញប៉ុណ្ណោះចំណែកសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តីមានភាពភ្លឺថ្លានិងចេះអត់អន់ឲ្យគ្នាល្អប្រពៃឆ្នាំម្សាញ់ពោះនាំលៀបនាំជ័យនាំសុភមង្គលហើយបើប្រាថ្នាអ្វីគឺតែបានសម្រេចនិងអនាគតខ្លាជាអ្នកមានទ្រព្យស្រុកស្ដំ ម៉ងនៅលៀបសំណាងគឺម៉ង 8 ព្រឹកដល់ម៉ង 10 យប់ពណ៌នៅលៀបសំណាងគឺពណ៌ប្រផេះនិងបៃតងលេខនៅលៀបសំណាងគឺលេខ 20និងលេខ 66សូមខមមិនលេខ 690កើត 80យកលៀបសម្បត្តិអុកញ៉ានៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចោហោហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំម្សាញ់ឆ្នាំម្សាញ់ពងមនុស្សប្រុសធៀបភ្លើងរាសីថ្ងៃនេះល្អជាមជ្ឈុំ នៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនមានអ្វីជាឧបសគ្គធំដុំចូលមកយាយីទេប៉ុន្តែក្រៅពីនេះបើលោកអ្នកមានប្រកបការងារអ្វីមួយមិនត្រូវមើលស្រាលក្រុមមនុស្សឡើយត្រូវតែប្រុងប្រយ័ត្នជានិច្ចពីព្រោះថាគេចាំតែមើលចន្លោះប្រហោងរបស់លោកអ្នកទេដើម្បីវាប្រហែលប៉ុណ្ណោះចំណែកបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញ
ការរកផលកំរៃខ្លួនកក់ក្ដៅទៅរួចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពភ័យស្រួយចំនួនវិវាទណាស់គួរប្រយ័ត្នប្រយែងភាកសម្ដីបន្តិចទើបជាការប្រប្រៃបំផុតឆ្នាំមមីសេះទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងសលេខនៃលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ899យកលៀបសម្បត្តិកាបដីជន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះលោកអ្នកដែលកើតឆ្នាំមមីឆ្នាំមមីពងទេវតាស្រីធាតភ្លើងវាស័យថ្ងៃនេះល្អជាមជ្ឈុំការប្រកបការងារនៅក្នុងថ្ងៃនេះចូលប្រយ័ត្នប្រយែងកាត់ចំនួនវិវាទណាមួយព្រោះតែសម្ដីបបាច់បបោតឥតបានការក្រៅពីនេះលោកអ្នកមន្ត្រីចាំចាប់កំហុសអ្នកដតីច្រើនឡើយប្រយ័ត្នដល់ភាពលំបាកដល់ខ្លួនឯងវិញចំពោះបាទជាអ្នកប្រកបមុខរបររកស៊ីជីងដូវិញជួបផលលំបាកក្នុងការរកផលកំរៃបន្តិចព្រោះលៀបច្រើនបោះហួសពំសិលជាប់ទេហើយបើលោកអ្នកប្រឡងប្រជែងតម្លៃជាតិនោះចូលប្រយ័ត្នកាត់ចំនួនវិវាទឈៀងពីតូចតាចដល់ធំរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្ដីកុំលេងមេះម៉ោះច្រើននំកើតចំនួនវិវាទហើយមានតែរឿងរ៉ាវសៅម៉ងដាក់គ្នាឆ្នាំមុនពពែមិះមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែមានកំណត់ជ្រះថ្លាហើយបើប្រាថ្នាអ្វីមួយគឺតែបានសម្រេចជានិច្ចម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលៀបសំណាងគឺលេខ77និងលេខ99សូមខមមិនលេខ168យកលៀបសម្បត្តិសំពៅលួងនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀរចំពោះអលោកអ្នកដែលកើតឆ្នាំមមែឆ្នាំមមែពងទេវតាស្រីធាតមាសរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជប់តែក្តីសោមនស្សច្រើនដូច្នេះលោកអ្នកអាចសម្រុកចូលការងារបានហើយពីព្រោះថាផលជាផ្លែផ្កាតែងហូចមកវិញគួរជាទីគាប់ចិត្តផងបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជីងដូវិញមានការទិញចូលលក់ចេញក្រនឹងរវើគួរសមហើយបើចង់ជួនឆ្ងាយទៀតសោតក៏តែងហូចផ្លែផ្កាមកវិញជានិច្ចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំវិញបើលោកអ្នកពុំទាន់មានគូគាប់ពេលនេះជាឱកាសល្អក្នុងការតំណាក់តំណងនិងស្វែងរកផងឆ្នាំមុខស្វាសិទ្ធិចិញ្ចឹមមានបញ្ញាឆ្លៀសវៃមានកំណត់ផ្លូវថ្លាហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងក្រហមលេខនៃលៀបសំណាងគឺលេខ77និងលេខ89សូមខមមិនលេខ779យកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់នៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះលោកអ្នកដែលកើតឆ្នាំវកឆ្នាំវកពងយៈប្រុសធាតដែកវិស័យថ្ងៃនេះឡើងខ្ពស់នៅក្នុងថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អឬមានជោគលាភអ្វីមួយចូលមកឲ្យសប្បាយចិត្តផងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរចិត្តឆ្ងាយតែងតែទទួលជោគជ័យដោយការផលចំណេញត្រឡប់មកផ្ទះវិញមួយចំនួនវិញថែមទៀតដែរការធ្វើដំណើរទីចិត្តឆ្ងាយជួបភាពសុខដុមនៃសពមួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីវិញមានភាពសុខដុមនិងផ្អែមល្ហែមល្អប្រៀបដូចជាទឹកនិងត្រីនៃរដូវខែវស្សាឆ្នាំរកាមូនមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទូចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងផ្កាឈូកលេខនៃលៀបសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ788យកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអលោកអ្នកដែលកាត់ឆ្នាំរកាឆ្នាំរកាពងយៈប្រុសធាតដែកវិស័យថ្ងៃនេះឡើងខ្ពស់រាប់ការបំពេញភារកិច្ចនៅក្នុងថ្ងៃនេះមានសភាពរលូនទៅមុខដូចសពមួយដងប៉ុន្តែក្នុងនោះក៏ទាមទារឲ្យលោកអ្នកមានការប្រឹងប្រែងខ្លាំងបន្តិចដែរដើម្បីឲ្យបានសម្រេចដល់គោលបំណងដែលចង់បានបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញប្រាក់កម្រៃបានមកកាក់កបគ្រាន់បើអាចឲ្យលោកអ្នកអាចសន្សំទុកបានខ្លះទៀតដែររីឯបញ្ហាស្នេហាការចេះយល់ចិត្តគ្នាគឺជាវិធីដ៏ប្រសើរបំផុតឆ្នាំចោសណ្ឋនំលៀបជួបតែរឿងល្អល្អក្នុងជីវិតមានលៀបសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រេចរាល់ក្តីបំណងម៉ោងលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាច
ពណ៌នៃលេបសំណាងគឺពណ៌សនក្រហមលេខនៃលេបសំណាងគឺលេខ11និងលេខ61សូមកមិនលេខ777យកលេបសម្បត្តិអភិជនលុយស្រុកស្ដំនៅក្នុងថ្ងៃនេះនឹងប្រទានសម្បត្តិមហាសេដ្ឋីមានលេបមានជ័យមានលុយចោហោហៀចំពោះអលោកអ្នកដែលកើតឆ្នាំចោឆ្នាំចោពងជាស្រីធាតដីរស្មីថ្ងៃនេះល្អជាមធ្យមនៅក្នុងថ្ងៃនេះបើទោះធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងបន្តិចព្រោះថាមានផលមិនសូវល្អងាយឈានចូលនោមតាពិបាកក្នុងការទៅរិចពន្ធនៅថ្ងៃក្រោយបើលោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញមានភាពកកកបគ្រាន់បាបន្តិចវិញហើយតែយ៉ាងណាលោកអ្នកកុំកប់បីសែបគប់លបែងស៊ីសងឡើយនោមកាត់ជាឧបទ្រពចង្រៃរកតែរឿងដាក់ខ្លួនចំណែកការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសែនសានទាំងពេលទៅនិងត្រឡប់មកវិញរីឯបញ្ហាស្នេហាកំឡោះក្រមុំមានភាពជឿនលឿនទៅមុខនិងកំពុងបើកគេហទំព័រថ្មីសម្រាប់អ្នកហើយឆ្នាំគោលជ្រូកនោមលៀបនោមជ័យនោមសុភមង្គលបើប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតក្លាយជាអ្នកមានយសស័ក្តិខ្ពង់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងគឺពណ៌សនិងលឿងលេខនៃលៀបសំណាងគឺលេខ48និងលេខ99សូមខមមិនលេខ168យកលៀបសម្បត្តិមហាសិទ្ធិនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោហោហៀចំពោះលោកអ្នកដែលកើតឆ្នាំកុលឆ្នាំកុលពងមនុស្សស្រីជាទឹករិស័យថ្ងៃនេះល្អជាមធ្យមនៅក្នុងថ្ងៃនេះជួបលើកំណត់ផ្លូវលំបាកបន្តិចហើយបើមានធ្វើអ្វីមួយផងតែមានក្រុមមនុស្សតាមចាក់ឆ្កឹះឆ្កៀលនាំឲ្យជួបរឿងសៅហ្មងបន្តិចឡើយចំពោះអ្នកប្រកបការងាររិច្ការឬក្រុមហ៊ុនឯកជនវិញមានការប្រទាំងប្រទឹកជាមួយមិត្តភ័ក្តិបន្តិចចូលលោកអ្នកប្រយ័ត្នកើតមានចំនួនវិវាទណាមួយចំណែកអ្នកប្រកបមុខរបររកស៊ីជញ្ដូរវិញមានការជឿនលឿនទៅមុខយ៉ាងរហ័សហើយរឿងរ៉ាវអាក្រក់ទាំងឡាយដែលធ្លាប់តែមានពីពេលមុននោះក៏នឹងត្រូវបានរលត់រលាយទៅឆ្ងាយតាមកាលវេលាដែររីឯស្នេហាវិញមានការខ្វាយខ្វល់តាមអ្នកឯងហួសព្រំដែនបាទទុកមកបងប្អូននីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់សូមធ្វើការអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះសូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលាភសំណាងទ្រព្យធនយសៈនិងពុកពេញទៅដោយសុភមង្គលជារៀងរហូតសូមធ្វើការកមិនសាធុកសាធុកចំនួន3ដងនិងធ្វើការសារចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះគណៈពេលនេះដែរខ្ញុំបាទ30ទេវីក៏សូមអរគុណសូមជម្រាបលា